នេះគឺជាប្រវត្តិក្រុងអង្គរដែលសៀមវាយបាននៅឆ្នាំ1394ហើយបានប្រមូលយករតនសម្បត្តិរបស់ខ្មែរយើងជាច្រើនក្នុងនោះក៏មានព្រះគោប្រកែវផងដែរបាននិយាយអំពីប្រវត្តិព្រះគោប្រកែវខ្ញុំចង់ឲ្យបងប្អូនកុំយល់ច្រឡំមួយគឺរឿងព្រះគោប្រកែវដែលជារឿងប្រណិទានតាំងពីជំនាន់បុរាណនិងរឿងព្រះគោដែលជាប្រវត្តិសាស្ត្រពិតដែលសៀមវាយបានហើយយកទៅស្រុកគេហើយបានតម្កល់នៅក្នុងប្រាសាទមួយក្នុងរាជវាំងថៃដែលគេអត់អនុញ្ញាតឲ្យចូលទៅទស្សនានោះទេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅដឹងអំពីប្រវត្តិព្រះគោព្រះកែវដែលជាប្រវត្តិសាស្ត្រពិតមួយដែលបានកើតឡើងតាំងពីសម័យអង្គររហូតដល់សម័យលង្វែកអញ្ចឹងថាតើព្រះគោព្រះកែវបានបាត់បង់ទៅសៀមនឹងតាំងពីពេលណាតើដំណើររឿងយ៉ាងដូចម្តេចខ្លះបើនិយាយអំពីព្រះគោព្រះកែវបងប្អូនប្រកាសជាដឹងថាបានបាត់បង់នៅក្នុងសម័យលង្វែកក៏ប៉ុន្តែរឿងព្រះគោព្រះកែវនេះគឺមានតាំងតែពីសម័យអង្គរមកម្ល៉េះយោងតាមរាជពង្សសាវតាខ្មែរបានរៀបរាប់ថាស្ដេចសៀមក្រោយពីវាយបំបែកក្រុងអង្គរនៅក្នុងឆ្នាំ1394ហ្នឹងស្ដេចសៀមបានលើកព្រះរាជបុត្រព្រះនាមពញាព្រែកឲ្យឡើងសោយរាជសម្បត្តិក្រោមព្រះនាមថាព្រះឥន្ទ្រាធិរាជហើយបន្ទាប់ពីបានរៀបចំពិធីរាជាភិសេកឡើងក្រុងរាជនៅរាជធានីអង្គររួចហើយស្ដេចសៀមក៏បានយាងកាត់មហាប្រាសាទរបស់ខ្មែរយើងទ្រង់ក៏នឹកឆ្ងល់សួរថាហេតុអ្វីក៏ព្រះរាជដំណាក់ដ៏ល្អនេះមានបន្ទប់ច្រើនម្ល៉េះពេលនោះមានមន្ត្រីខ្មែរម្នាក់បានទូលថ្វាយថាបន្ទប់ទាំងអស់នោះសម្រាប់ទទួលរាជបុត្ររបស់ស្ដេចសាមន្ត្រីទាំងឡាយដែលត្រូវបញ្ជូនសុយសារអាករមកឲ្យនគរខ្មែរបន្ទាប់មកស្ដេចសៀមដែលសោយរាជនៅមហានគរក្នុងរាជធានីអង្គរនោះក៏បានប្រទះឃើញព្រះគោស្ដេចសៀមសួរថាតើនេះគឺជាអ្វីមន្ត្រីខ្មែរចំណាស់ម្នាក់ដែលចេះចាំនៅអនុស្សាវរីយ៍និងប្រវត្តិសាស្ត្រទាំងនោះដែលតាក់ទងនឹងព្រះគោព្រះកែវពីអតីតកាលក៏បានទូលថ្វាយថានេះគឺព្រះបដិមាព្រះគោដែលកសាងឡើងតាំងពីយូរលង់ណាស់មកហើយក្នុងសម័យដែលកម្ពុជាគឺជាមហានគរឬអាណាចក្រខ្មែរ Empire ដែលនៅក្នុងរូបសំណាករបស់ព្រះគោសម្រាប់ដាក់គម្ពីរព្រះត្រៃបិដកនិងគម្ពីរក្បួនខ្នាតផ្សេងៗប្រចាំព្រះនគរដែលគេគោរពបូជាព្រះគោហើយតែងតែចាត់ទុកថាគឺជាប្រផ្នូលនៃព្រះរាជាណាចក្រកម្ពុជាស្ដេចសៀមពេញចិត្តនឹងចម្លើយទាំងអស់នេះណាស់ហើយពេលដែលយើងត្រឡប់ទៅស្រុកសៀមវិញទ្រង់ក៏បាននាំយកព្រះគោនោះនិងព្រះពុទ្ធបដិមាជាច្រើនដែលកសាងអំពីមាសនិងប្រាក់និងរូបព្រះកែវយកទៅជាមួយផងទ្រង់ក៏បាននាំយកទៅផងដែរនៅអ្នកកាន់សាសនាខ្មែរពួកក្បត់ពញាកែវនិងពញាតៃនិងអ្នកស្រុកដែលជាឆ្លើយសឹកចំនួន 70000 នាក់នេះបើយោងទៅតាមសៀវភៅប្រវត្តិសាស្ត្រប្រទេសកម្ពុជារបស់លោកអាដេម៉ាលើឃ្លែអតីតរេស៊ីដង់បារាំងប្រចាំកម្ពុជាដែលបោះពុម្ពផ្សាយនៅឆ្នាំ1914អញ្ចឹងរូបសំណាកព្រះគោដែលបងប្អូនឃើញនៅស្រុកខ្មែរយើងតាមប្រាសាទនានាហ្នឹងជាពិសេសគឺនៅប្រាសាទព្រះគោតែម្ដងដែលទាំងអស់នោះគ្រាន់តែជារូបសំណាកសម្រាប់គោរពបូជាតែប៉ុណ្ណោះប៉ុន្តែព្រះគោពិតប្រាកដគឺស្ថិតនៅក្នុងប្រទេសថៃបច្ចុប្បន្នដែលនៅក្នុងពោះព្រះគោហ្នឹងគឺប្រៀបបីបានដូចជាបណ្ណាល័យអញ្ចឹងដែលផ្ទុកទៅដោយគម្ពីរព្រះត្រៃបិដកគម្ពីរក្បួនខ្នាតផ្សេងៗដែលគេបានដកចេញមកហើយយកមកសិក្សាដើម្បីអភិវឌ្ឍប្រទេសរបស់គេផងដែរលុះចូលដល់សម័យកាលលង្វែកជាសម័យកាលដែលខ្មែរចាប់ផ្ដើមលូតលាស់និងរីកចម្រើនឡើងវិញខ្មែរយើងក៏បានកសាងរូបសំណាករបស់ព្រះគោចំនួន12ដាក់នៅក្នុងមន្ទីរលង្វែកផងដែរហើយនៅក្នុងពោះព្រះគោនោះគឺសុទ្ធតែតម្កល់នៅគម្ពីរក្បួនខ្នាតនិងសាស្ត្រាស្លឹករឹតជាច្រើនប្រចាំព្រះនគរហើយក្រោយពេលដែលសៀមវាយបានក្រុងលង្វែកសៀមក៏បានយករូបសំណាកទាំងអស់នោះទៅកាន់ទឹកដីរបស់សៀមក៏ដូចជាអ្នកប្រាជ្ញរបស់ខ្មែរយើងទៅជាមួយផងដែរក៏ប៉ុន្តែក្រោយពេលដែលបន្ទាយលង្វែកបែកបាក់នៅក្នុងឆ្នាំ1594នោះគម្ពីរក្បួនខ្នាតនិងតម្រាផ្សេងៗក៏បានបាត់បង់ទៅជាមួយស្ទើរតែទាំងអស់ទៅហើយដោយផ្អែកទៅលើរឿងបែកបាក់បន្ទាយលង្វែកនោះអ្នកប្រាជ្ញខ្មែរយើងក៏បានសរសេររឿងព្រេងមួយដែលតាក់ទងនឹងព្រះគោព្រះកែវសម្រាប់បង្កប់អត្ថន័យពាក់ព័ន្ធនឹងរឿងប្រវត្តិសាស្ត្រដ៏ជូរចត់ដែលសៀមបានលួចយកទៅជាចុងក្រោយចង់ប្រាប់បងប្អូនថាប្រវត្តិសាស្ត្រវាគ្រាន់តែជារឿងអតីតកាលយើងមិនអាចកែប្រែនិងឆ្លុះដណ្ដើមចង់ធ្វើជាម្ចាស់ទាំងដែលយើងមិនបានសិក្សាអំពីដំណើរដើមតងច្បាស់លាស់ប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវសិក្សាឲ្យបានយល់ច្បាស់និងមានអំណាចគ្រប់គ្រាន់បើមិនអញ្ចឹងទេយើងគ្មានថ្ងៃឈ្នះគេបានឡើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូភាគ2នេះមកដល់ចប់ហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តវីដេអូមួយនេះសូមចុច like page ក៏ដូចជាចុច share វីដេអូមួយនេះម្នាក់មួយផងហើយជួបជាមួយខ្ញុំជឿនវនីនៅវីដេអូក្រោយសូមអរគុណសម្រាប់បងប្អូនមានបំណងចង់ដើរលេងក្នុងនិងក្រៅប្រទេសអាចជ្រើសរើសជាមួយក្រុមហ៊ុនទេសចរ STB Travel and Tour ធានាគុណភាពសុវត្ថិភាពពិសេសគឺតម្លៃសមរម្យចំណាយតិចចំណេញច្រើនជាមួយក្រុមហ៊ុនទេសចរ STB Travel and Tour ព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមរយៈ Facebook Page និង Telegram ខាងលើ
លេខទូរស័ព្ទ011 069 31 49 49 សូមអរគុណ